ឥឡូវអត់ទេថ្ងៃមុនកូរីរុំប្រមាណអ្នកទៅបាញ់បាញ់ផ្អើលប្រជាពលរដ្ឋធរឃើញចេញពីក្របខណ្ឌទៅបងហើយសបោអ្នកបាច់អ្នកកាចផឹកបាញ់ខ្ញុំមកអង្វឹកវាយព្រះវិហារខ្ញុំរកអ្នកបាញ់នឹងតារកអត់ឃើញខ្ញុំប្រាប់ថាអ្នកបាញ់ក្នុងក្រុងគួរតែឲ្យចុះកងទ័ពតែម្ដងបើមានផ្ទុះអាវុធការពារទឹកដីសុំស្ម័គ្រចិត្តទៅមុនគេបញ្ជូនទៅហ្មងចូលចិត្តអ្នកខ្លះហ่าអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Supreme Tea Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា